បាទជម្រាបសួរប្រិយមិត្តអរគ្នាស្វាគមន៍មកកាន់ Channel ឆាយណាន YouTube តអរគ្នាថ្ងៃនេះខ្ញុំក៏មានវីដេអូមួយចង់បង្រៀនប្រិយមិត្តអរគ្នាដែរតាក់ទងពីការប្រើប្រាស់នៅ SIM card Smart បាទអញ្ចឹងគឺមានបងប្អូនមួយចំនួនគឺគាត់មានថាគាត់នៅមិនទាន់ការចេះប្រើប្រាស់នៅ SIM Smart មិនទាន់ដឹងថាខ្លួនឯងហ្នឹងគឺប្រើប្រាស់សេវាកម្មអ្វីហើយជាប់សេវាកម្មអ្វីនោះទេចឹងថ្ងៃនេះខ្ញុំនឹងបង្រៀនប្រិយមិត្តអ្នកគ្នាឲ្យដឹងពីការប្រើប្រាស់នៃ SIM Smart ដែរថាតើប្រិយមិត្តអ្នកគ្នាប្រើប្រាស់ SIM Smart ហ្នឹងកំពុងប្រើប្រាស់គម្រោងអ្វីដែរសេវាកម្មអ្វីដែរហើយនឹងមានប្រើប្រាស់សេវាកម្មអ្វីដែរព្រោះថាមានប្រិយមិត្តខ្លះគាត់ធ្វើការប្រើប្រាស់ SIM Smart អញ្ចឹងប៉ុន្តែគាត់អត់ដឹងថាការ SIM Smart ពួកហ្នឹងប្រើប្រាស់សេវាកម្មអ្វីខ្លះប្រើប្រាស់គម្រោងអ្វីខ្លះទេអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបនៃការមើល SIM Smart ហ្នឹងតើ SIM Smart ប្រិយមិត្តអរគុណប្រើប្រាស់គម្រោងអ្វីដែរសេវាកម្មអ្វីដែរបាទមកធ្វើថាមានសេវាឧទាហរណ៍ថាមានសេវាកម្មជុំជំនាញសេវាកម្មផ្សេងផ្សេងទៀតដូចជាសេវាកម្ម Smart Home អញ្ចឹងបងណាបាទព្រោះថារយៈនេះមានប្រិយមិត្តអរគុណ comment មកខ្ញុំទៅ action ជួយបង្ហាញតទៅពីការប្រើប្រាស់ SIM Smart ព្រោះថាគាត់អត់ទាន់ចេះប្រើប្រាស់ SIM Smart ទេបងគាត់ចង់ដឹងថាតើ SIM Smart គាត់ហ្នឹងនៅប្រើប្រាស់សេវាកម្មអ្វីខ្លះជុំសេវាកម្មអ្វីខ្លះគាត់ដឹងបាទអញ្ចឹងងាយស្រួលទេគឺប្រិយមិត្តអរគុណសូមបាទមើលវីដេអូរបស់ខ្ញុំបានណាសូមប្រិយមិត្តអរគុណមើលវីដេអូរបស់ខ្ញុំបានមុនធ្វើការចាប់ផ្ដើមសូមប្រិយមិត្តនេះសូមប្រិយមិត្តអរគុណជួយ Share វីដេអូខ្ញុំមួយផងណាជួយ Share តតក្នុងវីផងហើយដើម្បីឲ្យកូនខ្មែរយើងគាត់ចេះផងបាទតើតាមគាត់ប្រើ SIM Smart ហ្នឹងដឹងពីសេវាកម្មអ្វីខ្លះជាអីខ្លះណាហើយកុំភ្លេចចុច Like និងចុច Subscribe Channel ខ្ញុំបាទផងមួយទៀតបើចង់ដឹងតកតងពីបច្ចេកវិទ្យានៃសេវាកម្ម Smart របស់ខ្ញុំហ្នឹងមួយទៀតបើសិនជាប្រិយមិត្តអ្នកចង់ឃើញវីដេអូខ្ញុំបាទទាំងអស់តកតងពី Smartphone និង Computer ហ្នឹងអាចធ្វើការបើវាយពាក្យថា Chai Yanan CHAYYANEN ពេលនឹងប្រិយមិត្តអ្នកគ្នានឹងឃើញវីដេអូខ្ញុំបានទាំងអស់តាក់ទងពី smartphone ហើយនិង computer ហើយអញ្ចឹងលើដើម្បីឲ្យកម្មាយខាន់ពេកយើងប្រិយមិត្តអ្នកគ្នាចូលទៅកាន់ Play Store បាទ Play Store ហើយ download ពាក្យថា smart ណា download smart ណាអញ្ចឹងនៅពេលដែលប្រិយមិត្តអ្នកគ្នា download ថា smart ណាហ្នឹងអញ្ចឹងបាទប្រិមត្តអាប់នៅជិះពីថា download smart ណាស់មកបាទអញ្ចឹងដោយសារតែខ្ញុំបាន download រួចហើយអញ្ចឹងខ្ញុំសូមចុចយកតែម្ដងណាបាទ open អញ្ចឹងកម្មវិធីមួយនេះគឺជាកម្មវិធីរបស់ក្រុមហ៊ុន smart បាទជា app របស់ក្រុមហ៊ុន smart វាអាចឲ្យយើងដឹងនៅ SIM smart របស់យើងតើយើងប្រើប្រាស់នៅសេវាកម្មអ្វីដែរជាប់គម្រោងអ្វីដែរប្រើប្រាស់គម្រោងអ្វីដែរមានស្រួលប្រិមត្តអ្នកគ្នាដឹងថាអូខ្លួនឯងប្រើប្រាស់គម្រោងអីដែរសេវាកម្មអីដែរអញ្ចឹងណាអញ្ចឹងកម្មវិធីនេះល្អមែនតើណាជាកម្មវិធីរបស់ក្រុមហ៊ុន Smart អញ្ចឹងកន្លែងនេះវាដាក់ថា English ភាសាខ្មែរដឹងភាសាចិនវាឲ្យយើងរើសតែយើងរើសយកភាសាមួយណាបើយើងចេះអង់គ្លេសយកអង់គ្លេសទៅបើយើងចេះខ្មែរយកខ្មែរទៅបើយើងចេះចិនទៅអញ្ចឹងឥឡូវខ្ញុំយកថាអង់គ្លេសបាទកន្លែងនេះយើងធ្វើពាក្យ skip ចោលទៅបន្ទាប់មកវាឲ្យយើង log in អញ្ចឹងសូមបញ្ជាក់ថាកន្លែងនេះគឺប្រើបានអត់សូមបញ្ជាក់ថាកម្មវិធីនេះគឺប្រើប្រាស់បានតែ SIM Smart ទេខុសពី SIM Smart គឺប្រើប្រាស់អត់បានទេអានេះខ្ញុំធ្វើវីដេអូនេះ
គឺដើម្បីបង្ហាញនៅព្រះមិត្តរបស់គ្នាដែលគាត់មិនទាន់ដឹងមិនទាន់ចេះមិនទាន់យល់ថាតើស៊ីមកាតរបស់គាត់នឹងប្រើប្រាស់សេវាកម្មអ្វីដែរនៅប្រើសេវាកម្មអ្វីដែរជាប់គម្រោងសេវាកម្មអ្វីដែរខ្លះចឹងរបស់គុំស្មាតចឹងណាបានចឹងកន្លែងនេះព្រះមិត្តរបស់គ្នាអាចធ្វើការ log in ចូលមកហើយយើងវាលេខទូរស័ព្ទរបស់យើងឥឡូវទៀតខ្ញុំវាលេខទូរស័ព្ទរបស់ខ្ញុំ015 23 615បាទបន្តមកចុចពីថា nick ពេលនឹងក្រុមហ៊ុន smart នឹងផ្ញើសារមួយមកឲ្យយើងដើម្បីយើងធ្វើការ confirm សារហ្នឹងដើម្បីប្រើប្រាស់នៅកម្មវិធីហ្នឹងបានសូមចាំមកផ្លែសិនណាបើសិនជាវាអត់ផ្ញើមកទេយើងអាច cancel ចោលហើយយើងធ្វើការម្ដងទៀតវាលេខម្ដងទៀត015 26 15អញនេះបងគ្នាផ្ញើលេខកូដមកហើយអញ្ចឹងលេខកូដនោះគឺផ្ញើមក6144នេះមកបាទពេលនេះវាចូលមកដល់កន្លែងនេះហើយបាទនេះចូលមកដល់កន្លែងនេះអញ្ចឹងវានឹងបញ្ជាក់ប្រាប់យើងថា SIM Smart របស់យើងនឹងកំពុងតែប្រើប្រាស់នៅគម្រោង Smart ធំហ្មង Quickly បាទអញ្ចឹងគម្រោង Smart ធំហ្មង Quickly នឹងឲ្យយើងនៅសល់ទឹកប្រាក់មានទឹកប្រាក់$319.47បាទអញ្ចឹងកម្មវិធីនេះគឺស្រួលមែនទែនសម្រាប់អត្រីបណ្ដាប់នេះអាចធ្វើការដឹងនៅសេវាកម្មរបស់ខ្លួនឯងណាតើខ្លួនឯងប្រើប្រាស់គម្រោងអ្វីដែរនេះសល់លុយប៉ុន្មានទឹកប្រាក់ក្រៅប្រព័ន្ធប៉ុន្មានទឹកប្រាក់ក្នុងប្រព័ន្ធប៉ុន្មានដោយព្រមនឹងនេះមិនចាំបាច់ធ្វើការខលទៅកម្មក្រុមផ្ទាល់ឬក៏ធ្វើការចែកសួរទៅប្រៃបានទេហើយនេះជាសេវាកម្មផ្សេងផ្សេងបាទបាទយើងចង់ដឹងយើងមកយើងចែកលេខទៀតមកមកបាទសេវាកម្មស្មាតមានច្រើនណាស់ប្រើប្រងទៀតណាយើងត្រឡប់ទៅវិញបាទអញ្ចឹងកន្លែងនេះមានគម្រោងច្រើនណាស់ខ្ញុំសូមបង្ហាញគម្រោងសិនបាទគម្រោងរបស់ស្មាតមាន flexi 1000បាទស្មាតធម្មតាបាទ extra long បាទ call to china last night all ជាសេវាកម្មរបស់ស្មាតទាំងអស់ហ្នឹងបាទអញ្ចឹងយើងចង់ដឹងថាតើសេវាកម្មរបស់ស្មាតនោះមានអីខ្លះទៀតប្រហែលអ្នកអាចធ្វើការនេះបាទអូចក្រមលៃម៉ៃសវិយកវាថាដោសវិហើយជួយវាថាកេតមកអញ្ចឹងពេលហ្នឹងប្រិយមិត្តអរគ្នានឹងឃើញតាសេវាកម្មស្មាតនេះខ្លះនៅក្នុងទូរស័ព្ទដៃរបស់យើងនេះយើងចង់ដឹងថាយើងបើចាំបាច់ទៅកាន់ smart shop តឬខតកាន់ក្រុមតក៏បានដែរបាទនេះមានសេវាកម្ម exchange smart exchange top line crazy sell like crazy late night all facebook unlimitedline unlimited បាទ viber unlimited what application is call alert call to china extra long ធំបងសសរ package បាទមានច្រើនទៀតបាទហើយនេះជាសេវាកម្មថ្មីរបស់ smart នេះបាទសូយោ iflex ហ្នឹងឯងបាទហើយខ្ញុំសួរថាចង់បើយើងចង់បាទភ្ជាប់សេវាកម្មនឹងមួយមួយដូចជា smart exchange ឧទាហរណ៍ចឹងណាតើយើងត្រូវធ្វើម៉េចយើងចុចកន្លែងហ្នឹងមកហើយនេះយើងឃើញសញ្ញាព្រួញហី
ចុចលឿនខ្ញុំពកមកបាទពេលហ្នឹងវានឹងប្រាប់យើងថាតើយើងធ្វើមិនបាន smart exchange up to $60 បាទអញ្ចឹងយើងគ្រាន់យកពាក្យថា activate ពេលហ្នឹងយើងនឹងធ្វើការដោតទឹកប្រាក់បានតែម្ដងបាទបើស្នាក់ខ្ញុំចុចគឺខ្ញុំដោតទឹកប្រាក់បានហើយអញ្ចឹងខ្ញុំអត់ចុចទេបាទតែបើប្រេសមិនអត់ខ្ញុំចង់ធ្វើការដោតទឹកប្រាក់ចុចលើពកមក activate មកពេលហ្នឹងដោតទឹកប្រាក់បានហើយយើងចង់បិទវិញចុចនេះបាទហោ talk like crazy ដូចគ្នាដែរ talk like crazy បាទគឺមាន2នេះមានចង់នៅថា talk like crazy ហ្នឹងមានសេវាកម្មខ្លះនេះមានបាទ2ដុល្លារក្នុងរយៈពេល1ខែបាទបាន120នាទីក្នុងមួយថ្ងៃមួយទៀត3ដុល្លារកន្លះបាន150នាទីក្នុងមួយថ្ងៃបើយើងចង់ប្រាំមួយណាចង់ប្រាថាអ2ដុល្លារក្នុងមួយខែចុច subscribe មកបានបាទបាទប៉ុណ្ណាព្រឺរាល់បានដែរបាទពេលនេះយើងប្រាប់ប្រាស់សេវាកម្មនឹងហើយបាទកន្លែងនេះសឺឡាញ់គ្រីស៊ីនេះចឹងក៏ដូចគ្នាបាទអាហ្នឹងការប្រើប្រាស់អ៊ីនធឺណិតអាហ្នឹងការប្រើប្រាស់អ៊ីនធឺណិតបាទគឺក្នុងរយៈពេល1ខែហ៎យើងចង់បានប៉ុន្មានយើងចង់បាន 1G នេះចុចទៅ activate 10 cent ទៅបាន 1G អាហ៎យើងចង់បានប៉ុន្មាន 25G យើងចុច activate ទៅត្រឹមតែ1ដុល្លារគឺបានហើយបាទគឺងាយស្រួលមែនទែនណាកម្មវិធីណាញ់នេះបាទ last night មាន Facebook unlimited នេះបាទមានច្រើនហើយ Facebook unlimited បាទមានបញ្ចប់ប្រិមត្តណាចុចចិត្តប្រា Facebook ចឹងអាចធ្វើការភ្ជាប់តាមនឹងបានដោយចុចពាក្យថា subscribe ទៅបាទមាន3សេនក្នុងមួយថ្ងៃមាន70សេនក្នុងមួយខែយើងចង់ប្រើមួយថ្ងៃក៏បានចង់ប្រើមួយខែក៏បានចុចលើទៅ subscribe ទៅពីនោះយើងអាចប្រើប្រាស់សេវាកម្មនឹងបានហើយបាទងាយស្រួលអញ្ចឹងណា LINE ក៏អញ្ចឹងបាទ Viber unlimited ក៏អញ្ចឹងដូចគ្នាណាមួយទៀតកម្រងអញ្ចឹងកម្រងនេះគឺមានច្រើនកម្រងអញ្ចឹងវាអាចឲ្យយើងដឹងថាតើកម្រងរបស់ Smart ហ្នឹងមានអីខ្លះមាន Smart Flexi 1000 Power Plus Power Plus មាន Power Plus 1 Power Plus 2 Super 60បាទ Extra Long បាទ Smart Stream On Smart Thermal Smart ធម្មតាបាទបើយើងចង់ប្រើប្រាស់កម្រងមួយណាយើងគ្រាន់ជ្រើសរើស Get Display មកពេលនេះខ្ញុំប្រើប្រាស់កម្រងមួយនៅតាមម្ដងបន្តែដោយសារបើសិនជាខ្ញុំចុចប្រាស់គឺខ្ញុំប្រើប្រាស់កម្រងហ្នឹងហើយអញ្ចឹងកាត់ទឹកប្រាក់យើងអញ្ចឹងខ្ញុំអត់ចុចទេបន្តែបើប្រិយមិត្តអាចគ្នាចង់ប្រើប្រាស់កម្រងណាឧទាហរណ៍កម្រងហ៎នេះឧទាហរណ៍កម្រង Smart ធម្មតាចុច Get Display មកពេលណាប្រិយមិត្តអាចគ្នាប្រើប្រាស់កម្រងហ្នឹងហើយបាទប៉ុណ្ណាមានបាទទេខ្លាំងខ្លាំង CV បាទគឺកម្មវិធីហ្នឹងងាយស្រួលមែនទែនសម្រាប់ប្រិយមិត្តអ្នកខ្ញុំមិនដឹងថាស៊ីមស្មាតរបស់ខ្លួនឯងហ្នឹងប្រើប្រាស់សេវាកម្មអ្វីជាប់សេវាកម្មអ្វីនឹងប្រើប្រាស់សេវាកម្មអ្វីខ្លះអត់ដឹងអញ្ចឹងប្រិយមិត្តអ្នកអាចធ្វើការប្រើកម្មវិធីនេះដើម្បីធ្វើការដឹងនៅសេវាកម្មផ្សេងផ្សេងរបស់ស៊ីមស្មាតរបស់ប្រិយមិត្តអ្នកហើយមិនតែប៉ុណ្ណោះដឹងនៅសេវាកម្មផ្សេងផ្សេងរបស់ក្រុមស្មាតផងដែរងាយស្រួលក្នុងការប្រិយមិត្តអ្នកអាចធ្វើការពិបាកខលទៅក្រុមស្មាតអញ្ចឹងដោយសារគេមានភ្ញៀវច្រើនអញ្ចឹងណាខលទៅចាំគេយូរអញ្ចឹងអាចប្រើប្រាស់កម្មវិធីនេះផ្ទាល់ក៏បានដែរបាទវិញងាយស្រួលយើងមែនតើណាយើងត្រឡប់ទៅវិញចូលដូចតាមវិញទៅហើយមួយទៀតវាបញ្ជាក់យើងនេះលេខយើងនេះ015 615 នោះលេខរបស់ខ្ញុំណាលេខខ្ញុំប្រើតែម្ដងហើយទឹកប្រាក់ប្រាក់ប្រព័ន្ធរបស់ខ្ញុំគឺមាន $5.57 បាទអញ្ចឹងវាបញ្ជាក់យើងទៀតនេះបាទ expire in 5 day 5ថ្ងៃទី expire ហើយបាទហើយនេះទឹកប្រាក់ក្នុងប្រព័ន្ធមេថាខ្ញុំប្រើកម្រងស្មាតធំអញ្ចឹងមាន $319.47 កន្លែងនេះកន្លែង top up បាទកន្លែង top up នេះប្រិមត្តអ្នកធ្វើការ top up បាទ
មានថាបញ្ចូលទឹកប្រាក់តាមនោះក៏បានដែរងាយស្រួលមែនទែនកម្មវិធីនេះអាចធ្វើការបញ្ចូលទឹកប្រាក់តាមកម្មវិធីនេះក៏បានដែរចាំលើកក្រោយខ្ញុំនឹងបង្រៀនប្រិមត្តគ្នាតកតងវិការបញ្ចូលទឹកប្រាក់តាមកម្មវិធីនេះតែម្ដងណាអញ្ចឹងឥឡូវប្រិមត្តគ្នាចេះតាមខ្ញុំប៉ុណ្ណឹងសិនទៅដើម្បីកុំឲ្យវាមានការស្មុគស្មាញច្រើនទៀតណាបាទលើកក្រោយខ្ញុំធ្វើវីដេអូមួយបង្ហាញប្រិមត្តគ្នាតកតងវិការបញ្ចូលទឹកប្រាក់តាមកម្មវិធីនេះតែម្ដងបាទកន្លែងនេះមានសេវាកម្មច្រើនបាទនេះមួយទៀតមានសេវាកម្មច្រើនមែនទែនបាទគឺថាដឹងពីសេវាកម្មបាទអាកាសធាតុក៏មានដែរបាទនេះណាសេវាកម្មអាកាសធាតុអញ្ចឹងវាអាចឲ្យយើងដឹងថាតើយើងចង់នៅសេវាកម្មអ្វីខ្លះបាទណាយើង search មកដាក់ថោកណ្ដាលមកឧទាហរណ៍កណ្ដាលបាទកណ្ដាលកម្ពុជាចឹងតាកណ្ដាលណាគឺមានសីតុណ្ហភាពយ៉ាងមិនដែរបាទនេះសីតុណ្ហភាពបាទគឺ30អង្សាសេបាទក្លោតលីដែរមានពពកឃើញឃើញរូបមានប្រណារីខាត់កណ្ដាលនេះវាបង្ហាញយើងនេះបាទ Sunday ថ្ងៃទី13ខែឧសភាសីតុណ្ហភាពនេះ29ម៉ោង6:29ម៉ោង7:28ម៉ោង8:28អង្សាសេម៉ោង10:27អង្សាសេវាបញ្ជាក់យូរតែម្ដងបាទអញ្ចឹងកម្មវិធីនេះគឺល្អមែនទែនសម្រាប់ប្រិយមិត្តអរគុណចង់ដឹងពីសេវាកម្មផ្សេងៗរបស់ក្រុមនឹងស្មាតនិងមិនទាន់ចេះប្រើប្រាស់នៅសេវាកម្មផ្សេងៗរបស់ក្រុមនឹងស្មាតអាចធ្វើការប្រើប្រាស់កម្មវិធីនេះបានបាទមានច្រើនមែនទែនណាអញ្ចឹងលើក្រោយខ្ញុំនឹងបង្រៀនប្រិយមិត្តអរគុណតាក់ទងពីរបៀបនៃការបញ្ចូលទៅប្រាក់តាមសេវាកម្មនឹងវិញម្ដងណាបាទគឺល្អមែនទែនមួយទៀតកន្លែង Smart Tool នេះបាទSmartphone នេះក៏ល្អដែរបាទ Smartphone គឺជាកន្លែងផ្ទុកបទចម្រៀងរបស់ Smart មានន័យថាប្រិយមិត្តអ្នកគ្នាពិបាកក្នុងការបាក់ខទៅផ្ចាក់បទចម្រៀងពីក្រុម Smart ផ្ទាល់អញ្ចឹងដោយសារគេមានភ្នៀវច្រើនអញ្ចឹងប្រិយមិត្តអ្នកអាចធ្វើការអូមកហើយរើបទចម្រៀងដែលខ្លួនឯងពេញចិត្តខ្លួនឯងពេញចិត្តបទចម្រៀងមួយណាអាចធ្វើការចុចយកទៅចុច select វាទៅពេលហ្នឹងដល់លុតបានហើយបាទឬក៏យើងធ្វើការ search ក៏បានអាចចុចសញ្ញា search មកថាចង់ search បទចម្រៀងពាក់លីចឹងចោះពាក់លីឃើញចេញមកបាននេះពាក់លីបាទមានចម្រៀងច្រើនបាទនេះពាក់លីឃើញហ៎បានចឹងយកគាត់ search ពាក់លីមកពេលនេះចេញមកតែម្ដងពាក់លីឋានានេះលេខកូដ432036បាទវាគឺងាយស្រួលសម្រាប់យើងក្នុងការយើងមិនចាំបាច់ធ្វើការខលទៅកាន់ក្រុមនិស្សិតផ្ទាល់ដើម្បីធ្វើការផ្ចំជំនាញឬមួយក៏សុំលេខកូដបាត់ជំនាញអញ្ចឹងអាចធ្វើការបើកកម្មវិធីនេះដើម្បីធ្វើការ search យើងខ្លួនឯងក៏បានដែរបាត់ជំនាញណាដែលខ្លួនឯងពេញចិត្តធ្វើការជិះសាច់ទៅជិះ search ទៅធ្វើការវាទៅបានហើយពាក់លេខនេះថេណាលេខកូដ432036បាទគឺងាយស្រួលមែនទែនកម្មវិធីហ្នឹងបាទណាបាទមានច្រើនមែនទែនកម្មវិធីហ្នឹងនេះតាក់ទងពី Store Finder របស់ Smart មានទាំងអស់បាទតាក់ទងពីនេះ Smart Weather របស់ Smart ដូចខ្ញុំបង្ហាញមិញហ្នឹងបាទអ្នកនរខ្ញុំចង់នៅខេត្តណាអញ្ចឹងទៅឧទាហរណ៍ថាឥឡូវខ្ញុំអូដាក់ថាឥឡូវខ្ញុំដាក់ថាកំពង់ចាមចាស់កំពង់ចាមម្ដងបាទនេះកំពង់ចាមចាំនឹងថាតើសិនអភិសិទ្ធិអភិវាមិននេះបាទឃើញទេណែមានទាំងអស់បាទមានទាំងអស់វិជ្ជាយើងទីនេះម៉ោង 5:43 នាទី
ថ្ងៃទី15ខែ5 2018បាទអញ្ចឹងកម្មវិធី Smart Lab នេះគឺល្អមែនទែនសម្រាប់ប្រិមត្តអ្នកនាងធ្វើការប្រើប្រាស់កម្មវិធីនេះឲ្យដឹងពីសេវាកម្មផ្សេងៗនៃក្រុមហ៊ុន Smart នឹងដឹងថាតើស៊ីមរបស់ខ្លួនឯងនឹងកំពុងប្រើប្រាស់សេវាកម្មអ្វីដែរឬក៏ចាប់សេវាកម្មអ្វីដែរឬមកក៏យើងចង់ធ្វើការប្រើប្រាស់សេវាកម្មផ្សេងៗដោយធ្វើការចុចតាមកម្មវិធីនោះបានផ្ទាល់ដែលមិនចាំបាច់ធ្វើការខកទៅកាន់ក្រុមស្មាតទេបាទនឹងសម្រាប់អ្នកដែលអត់ចេះណាអ្នកចេះក៏អាចធ្វើបានដែរបាទដូចគ្នាណាហើយអាចភ្ជាប់បទចម្រៀងតាមកម្មវិធីនេះក៏បានដែរដោយយើងបាក់ខលទៅភ្ជាប់បទចម្រៀងដល់ខ្លួនឯងចឹងដោយសារគេមានភ្នៅច្រើនចឹងណាអាចធ្វើការប្រើប្រាស់កម្មវិធីនេះក៏បានដែរបាទចឹងនេះគឺសម្រាប់អ្នកដែលអត់ចេះនៅការប្រើប្រាស់ SIM Smart ដឹងថា SIM Smart របស់យើងនឹងគឺប្រើប្រាស់សេវាកម្មអ្វីអាចប្រើកម្មវិធីបានសម្រាប់អ្នកចេះក៏ប្រើកម្មវិធីនេះបានដែរបងមិនមែនថាសម្រាប់អ្នកអត់ចេះអាចប្រើបានអ្នកចេះក៏ប្រើបានអ្នកមិនចេះក៏ប្រើបានដែរអ្នកយល់ពីសេវាកម្ម Smart ក៏ប្រើបានអ្នកមិនយល់ពីសេវាកម្ម Smart ក៏ប្រើបានតែប្រើកម្មវិធីនេះបាទអញ្ចឹងចុងក្រោយខ្ញុំអត់មានអីច្រើនទេបាទសូមប្រិមត្តអ្នកគ្នាជួយធ្វើការចុច Like និងចុច Subscribe Channel ខ្ញុំបានបងដើម្បីទទួលបានវីដេអូខ្ញុំបានជារៀងរាល់ថ្ងៃតាក់ទងពីសេវាកម្មតាក់ទងពីSmartphone បច្ចេកវិទ្យា Smartphone និងបច្ចេកវិទ្យា Computer បាទហើយបើចង់ឃើញវីដេអូខ្ញុំបានទាំងអស់សូមចុចបាទ៣ពាក្យថា Channel C A A Y Y N C A A Y Y A N E N នោះប្រហែលអត់ឃើញវីដេអូខ្ញុំបានទាំងអស់តាក់ទងពី Smartphone បច្ចេកវិទ្យា Smartphone និង Computer ហើយបាទហើយបើឆ្ងល់លើអាចធ្វើការចុច Like និងចុច Comment ខាងក្រោម Channel ខ្ញុំបានផងណាខ្ញុំបាននឹងធ្វើការតបទៅវិញបាទសូមជួយ Share វីដេអូខ្ញុំមួយផងណាអរគុណការទស្សនាបាទសំណាងល្អជម្រាបលា